บ่าជំរាបសួរពូបាទខ្ញុំដំណាងឯកក្រុមហ៊ុន TSND ផលិតផលខាលគូលធាតុថ្នាំតម្រងនោមពូណាបាទអ្វីដែលខ្ញុំបានចាំពូដូចជាធ្លាប់បានប្រើប្រាស់ផលិតផលតម្រងនោមខាលគូលធាតុនេះអស់មកកំប៉ុងនោះពូណាបាទអស់តែកំប៉ុងទេបាទបាទអង្កលមុនដែលពូប្រើផលិតផលខាលគូលធាតុនេះពូមានបញ្ហាអីដែរតម្រងនោមហ្នឹងលេខតម្រងនោមខ្ញុំទៅប៉ែតអោយប៉ែតពិនិត្យមើលហ្នឹងគេថាខ្ញុំលេខតម្រងនោម ទៅពេទ្យណាមកទៅពេទ្យខ្មែរទៀតពេទ្យស្វាយរៀងហ្នឹងគោពូពូជាស្រែកកាត់បន្តិចពូបាច់ថាទេចឹងអត់ទេរលាកតម្រងនោមហ្នឹងគឺពេទ្យបានបញ្ជាក់ថាធ្ងន់ឬក៏ស្រាលឬយ៉ាងម៉េចដែរលាកខ្លាំងពេទ្យថាលាកខ្លាំងណាស់ពូបាទបាទបាទហើយពូសម្រាប់នៅទីពេទ្យហ្នឹងរយៈពេលប្រហែលដែរពូខ្ញុំមកសម្រាប់ទេគាត់ទៅឲ្យគេនេះហ្នឹងគេវាយថ្នាំមកតាមហ្នឹងបាទគេអេកូមើលដែរណាពូបាទអេកូស្កែនជួសឈា
ងចុះបន្ទាប់ពីដឹងលទ្ធផលនឹងហើយពូធ្លាប់ប្រើផលិតផលដតីទៀតដែរណាពូនងខ្ញុំប្រើប៉ុន្តែប្រើទៅវាអត់ដូចថាអត់ត្រូវគាត់មកក្រាន់មកក្រាន់ចឹងក្រាន់ឲ្យវាដូចដើមវិញនោមញាប់ប្រើណាស់នោមញាប់ណាស់ចឹងបាទបាទបាទពូមានចាំទេពូរយៈពេលដែរពូឈឺនឹងរយៈពេលប្រហែលឆ្នាំដែរខ្ញុំឈឺបងបងនិយាយរួមខ្ញុំឈឺតាំងពីអាយុ42អូប៉ុន្តែខ្ញុំប្រើឆ្នាំ8វាច្រើនបាទបាទបានតុបមកតុបចឹងតាំងពី42ចូលមកដល់ឆ្នាំនេះពូប្រជជនបានអាយុ57 57ព្រះហើយបាទ10ឆ្នាំជាងណាពូណោះបាទបាទហើយកំឡុងពេលដែលឈឺនឹងគឺពិបាកទេពូពិបាកទ្រាំទេពូបាទណាគ្រូហើយនិយាយរួមបងខ្ញុំទៅណាមកណាដោយថាខ្ញុំទៅស្វាយរៀងឬមួយទៅពេញខ្ញុំចង់ទៅទេបាទបាក់បាត់ជើងតូចអញ្ចឹងញាប់រហូតចឹងតែហ្មងម្ដងទៀតពូធ្វើຕົកចេះយ៉ាងម៉េចដែរពូធ្វើຕົកវានោមទៅវាលៀកហើយវាឈឺឈឺលើថ្ងាស់បាទបាទបាទឈឺចុកចុកលើថ្ងាស់អ៊ូលអញ្ចឹងបាទហើយនោមមកវាក្តៅហើយវាលៀកអញ្ចឹងតែហ្មងលៀកដឹងថារលៀកណាពូបាទចុះបន្ទាប់ពីប្រើប្រាស់ផលិតផលខាលគូលធីនឹងរយៈពេលប្រហែលថ្ងៃបានដឹងថាអារម្មណ៍ថាប្លែកខ្ញុំលេបអស់តែ4គ្រាប់4គ្រាប់បាទប៉កែណាលេប4គ្រាប់ដោយតែបាត់តែហ្មងមកយកនោមតែ2ដង4គ្រាប់សោះដឹងថាបាត់បាទដែលរយៈពេលឈឺនឹងជាង10ឆ្នាំជាងហ្នឹងបាទតែឈឺរ៉ាំរ៉ៃរ៉ាំរ៉ៃនឹងវាជាងថាជាង20ឆ្នាំហើយប៉ុន្តែខ្ញុំចេះថាបន្តិចទៅប៉ែតនេះបន្តិចទៅប៉ែតនោះចឹងណាបាទប៉ែតវៀតណាមជាប់20 28ហើយបាទប៉ែតខ្មែរជាង10ទេតិចទេតិចជាងបាទពូបានចុះមកដល់ពេលនេះបន្ទាប់ពីពូបានប្រើប្រាស់ផលិតផលខាលគូទិលហើយនឹងមានបានប្រើថ្នាំប៉ែតអីបន្ថែមទេពូមិនទេខ្ញុំមានប្រើផងព្រះដឹងអាជាហ្នឹងពូណោះបាទប្រើតែបើយើងជាគ្រាប់ដឹងធូប៉ាកែដឹងអាធូតា4គ្រាប់មុនដបងកាលខ្ញុំមិនតាន់លេបហ្នឹងមកឲ្យមកយកទៅភ្លឺណោមបាទបានដេកទេដល់ពេលយើងអត់បានដេកមានអារម្មណ៍ថាមូម៉ៅកណ្ដាលមូម៉ៅគ្រូឯងដោយថាណោមឲ្យមកវិញហ្នឹងទៅណោមទៀតដោយថាណោមអត់អស់បាទដល់ពេលហូបអាហ្នឹងទៅឆ្នាំហ្នឹងទៅដោយថាណោមតែម្ដងអញ្ចឹងទៅអស់ទៅបាទមកវិញដេកទាល់នេះទៅជាសឹកភ្លឺសบายចិត្តទេពូដល់ពេលអារម្មណ៍បានធូរស្រាលសบายចិត្តតើគ្រូបាទបាទបានជាចង់ឲ្យលោកពូជម្រាបឈ្មោះតិចមើលឈ្មោះអីដែរពូខ្ញុំឈ្មោះព្រំសាយព្រំសាយហើយរស់នៅភូមិអីឃុំនៅភូមិធ្នងឃុំថ្នាធ្នងបាទរំដួលយើងស្រុករំដួលខេត្តស្វាយរៀងបាទបាទអឺអ្វីដែលពូបាននិយាយនឹងប៉ិតទេពូទៅភូលកុហកអីបងមិនជាខ្ញុំមិននិយាយក៏ខ្ញុំមិនតែងទៀតខ្ញុំប្រុងតែងទៀតតាហ្នឹងបាទប៉ុន្តែគេហៅការច្រើនពេកហៅការច្រើនពេកឡើងទីទៀតទៅរោងការលេចមួយទៀតទៅនោះបាទបាយវត្តណានោះមកខ្លងហ្នឹងអ្វីដែលគិតថាជានឹងប្រហែលជាប្រមាណ100ដែរពូវាថាជាតំណងមាននៅឈឺអីទៀតចឹងមានថា 100% ឯណាបាននោមមកយកជូនការនោមតែម្ដងក៏មានដែរបាទទៅភ្លឺហីហ្មងអាកាទៅមុខទៀតខ្ញុំមិនដឹងទេណាបាទបាទតែលោកខ្ញុំជឿជាក់ទេពូជឿជាក់ជឿជាក់បងជឿជាក់ខ្ញុំតែងតែបាទបាទតាមអ្វីដែលពូបាននិយាយទាំងការជឿជាក់នេះចង់ឲ្យលោកពូអឺចែករំលែកជាមេត្តាធម៌ទៅដល់លោកពូអ្នកមីងលោកយាយលោកតាដែលគាត់មានបញ្ហាតម្រងនោមដោយពូអញ្ចឹងឲ្យគាត់មកយល់ដឹងនិងប្រើប្រាស់ផលិតផលតម្រងនោមខាលគូធិលនេះដែរពូមានអីផ្ដាំផ្ញើតិចតិចជាចុងក្រោយខ្ញុំសូមផ្ដាំផ្ញើបងប្អូនអតិថិជនទាំងអស់បងប្អូនលោកយាយលោកតាពូមីងបើបងមានអាលៀកម្រងនោមសូមមកតែញខាលូធីលប្រើខាលូធីលដូចខ្ញុំទៅជាឲ្យមិនខុសទេបាទបាទឲ្យតែតែញដឹងឲ្យត្រូវហើយបាទបងតែញត្រូវទេបាទបាទបាទអញ្ចឹងអរគុណច្រើនពូណាអរគុណសម្រាប់ការប្រោះបទសម្ភារអរគុណចាស់ពូណាអញ្ចឹង